if he had worked steadily but he would have passed his exam if he had worked steadily he would have passed his exam មានន័យថាម៉េចបងប្អូនមានន័យថាបើសិនជាគាត់កាលហ្នឹងប្រឹងប្រែងធ្វើការឲ្យជាប់លាប់គាត់ប្រឹងប្រែងធ្វើការជាប់លាប់ឬក៏រៀនឲ្យបានជាប់លាប់ steadily ហ្នឹងប្រែថាជាប់លាប់ណាបងប្អូន steadily ម្លោះ he would have passed his exam ម្លោះគាត់ប្រឡងជាប់បាត់ហើយបើសិនណាគាត់ប្រឹងរៀនឲ្យបានជាប់លាប់ប្រឹងប្រែងបានជាប់លាប់ម្លោះគាត់ជាប់បាត់ហើយប៉ុន្តែឥឡូវមិនធ្លាក់បាត់ហើយដោយសារអីឃើញគេ unreality in the past អានេះគាត់នឹងនិយាយថាបើសិនក្នុងពេលហ្នឹងបើសិនជាគាត់បានរៀនបានជាប់លាប់គាត់ប្រកាសជាប្រឡងជាប់ហើយគេ unreality in the past តែការពិតគាត់ធ្លាក់បាត់ហើយគេ unreality in the pastអូខេសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទថ្ងៃនេះយើងបន្តមកការសិក្សាអំពីមេរៀនទាក់ទងជាមួយនឹងការប្រើប្រាស់ past perfect ដែល past perfect ក្នុងទីនេះគឺយើងមករៀនពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ wish ណាបងប្អូន wish នេះគឺបើបងប្អូនប្រែជាទូទៅ I wish you healthy I wish you get a good job I wish you good luck នោះគឺមានន័យថាជូនពរណាបងប្អូនប្រែជាទូទៅអញ្ចឹងណាក៏ប៉ុន្តែ wish ដែលប្រើនៅក្នុង past perfect កន្លែងនេះយើងអត់ប្រែថាជូនពរអីទៀតទេណាបងប្អូន wish កន្លែងនេះគឺមានន័យថាសោកស្ដាយស្មើពាក្យ sorry ណាបងប្អូន sorry គឺមានន័យថាសោកស្ដាយណាបាទចឹងបងប្អូនមកមើលទម្រង់ក្នុងការប្រើប្រាស់ past perfect មកដល់ចំណុចអក្សរ F ហើយយើងមានតាំងពីចំណុចអក្សរ A អក្សរ B អក្សរ C អក្សរ D អក្សរ E ណាឥឡូវយើងមករៀនដល់ចំណុចអក្សរ S ហ្នឹងគឺ wish ណា wish ប្រើនៅក្នុង past perfect ហ្នឹងគឺមានន័យថាម៉េច subject plus wish plus that plus past perfect ណាបងប្អូន subject plus wish plus that plus past perfect អញ្ចឹង wish កន្លែងនេះណាបងប្អូនត្រូវចាំថា wish កន្លែងនេះគឺពុំមែនប្រែថាជូនពរអីទៀតទេណាបងប្អូន wish កន្លែងនេះគឺយើងប្រែថាសោកស្ដាយណាបាទចឹង wish ទីនេះដែលប្រើក្នុង past perfect ហ្នឹងគឺមានន័យថាម៉េច to express unreality in the past to express unreality in the past មានន័យថាយើងប្រើប្រាស់ wish នៅក្នុង past perfect កន្លែងនេះគឺ to express គឺសង្កត់បញ្ជាក់ឬក៏ចង្អុលបង្ហាញណា to express គឺចង្អុលបង្ហាញ unreality គឺភាពមិនការពិតឬក៏ការមិនពិតរឿងដែលវាមិនពិត in the past នៅក្នុងអតីតកាលបាទឧទាហរណ៍ណាបងប្អូន I wished I had attended your sister's wedding I wish I had attended your sister's wedding មានន័យថាម៉េចមានន័យថាមិនប្រែថាខ្ញុំជូនពរណាបងប្អូនមិន I wish I had attended ខ្ញុំជូនពរខ្ញុំបានទៅចូលរួមអីអត់មិនប្រែអញ្ចឹងទេប្រែអញ្ចឹងខុសហើយបាទយើងប្រែថាខ្ញុំសោកស្ដាយណាស់គេណាខ្ញុំសោកស្ដាយណាស់ដែលណាយើងដាក់ that មកយើងប៉ុន្តែក្នុងទីនេះមិនសរសេរ that ក៏ប៉ុន្តែនៅពេលយើងប្រែយើងត្រូវប្រែ that ណាបងប្អូនបាទខ្ញុំសោកស្ដាយណាស់ណាខ្ញុំសោកស្ដាយណាស់ដែលខ្ញុំមិនបានទៅចូលរួម I had attended ហ្នឹងប្រែថាមិននេះជាប្រយោគ positive ឯកាលណាយើងដាក់ sorry គឺមានន័យថាសំទោសដែលមិនបានធ្វើអីមួយណាបាទអញ្ចឹងខ្ញុំសោកស្ដាយណាស់ដែលខ្ញុំមិនបានទៅចូលរួម attended ទេខ្ញុំមិនបានទៅចូលរួមកម្មវិធីអាពាហ៍ពិពាហ៍ប្អូនស្រីរបស់អ្នកឯងឃើញទេអញ្ចឹង had កន្លែងនេះ had attended នេះគឺជាប្រយោគ past perfect ហើយ I wish ហ្នឹងគឺយើងប្រែថា sorry មានន័យថាសោកស្ដាយឬក៏សំទោសឬក៏សោកស្ដាយបាទមួយទៀតណាបងប្អូន I wish I had been born in the reign of king I wish I had been born in the reign of king មានន័យថាម៉េចអូខ្ញុំសោកស្ដាយណាស់ណាខ្ញុំសោកស្ដាយណាស់ដែលខ្ញុំអត់បានកើតទាន់ណា I had been born ខ្ញុំអត់បានកើតទាន់ in the reign of king នៅក្នុងរជ្ជកាលនៃព្រះមហាក្សត្រពាក្យថា reign គឺមានន័យថារជ្ជកាលណាបងប្អូនគឺសតវត្សឬក៏សម័យកាលដែលកើតឡើងនៃអង្គព្រះមហាក្សត្រណាបាទអញ្ចឹងខ្ញុំសោកស្ដាយណាស់ដែលខ្ញុំកើតមិនទាន់សម័យកាលនៃអង្គព្រះមហាក្សត្រណាបាទមួយទៀត now she wishes ណា now she wishes that
she had gone to university now she wishes that she had gone to university មានន័យថាម៉េចបាទមានន័យថាបច្ចុប្បន្ននេះឬក៏ឥឡូវនេះបាទឥឡូវនេះនាងសោកស្ដាយណាស់បាទបច្ចុប្បន្ននេះឬក៏ពេលនេះនាងសោកស្ដាយណាស់ដែលនាងអត់បានទៅរៀននៅសាកលវិទ្យាល័យ she had gone to university នាងសោកស្ដាយណាស់ដែលនាងអត់បានរៀននៅសាកលវិទ្យាល័យដល់ទៅពេលរៀនចប់ត្រឹមបាក់ឌុបហើយទៅធ្វើការនៅបរទេសរៀនចប់បាក់ឌុបហើយយើងទៅធ្វើការនៅក្រៅប្រទេសស្រាប់តែយើងអត់បានរៀនចប់បញ្ញាបត្រដល់ទៅពេលក្នុងស្រុកគេមានការងារធ្វើគេមានមុខរបរអីច្បាស់លាស់ហើយគេតម្រូវការសញ្ញាបត្រជាបញ្ញាបត្រហើយយើងអត់មានសញ្ញាបត្របរិញ្ញាបត្រនាងក៏សោកស្ដាយទៅអត់បានចូលរៀនបញ្ញាបត្របានត្រឹមតែធ្វើការកប៉ិចកប៉ុកឲ្យគេអញ្ចឹងណាអត់បានធ្វើការនៅក្នុងស្ថាប័នក្រុមហ៊ុនដែលធំដែលខ្ពស់អញ្ចឹងទៅអានេះគឺខ្ញុំគាត់ណា extra explanation ណាបញ្យល់បន្ថែមរឿងក្រៅឯបាទអញ្ចឹងសង្ឃឹមមកបងប្អូនយល់ណាក្នុងចំណុចនេះណាបាទឥឡូវយើងចូលមកដល់អក្សរ G ម្ដងណាមិញនេះអក្សរ F ហ្នឹងគឺការប្រើប្រាស់ wish ដល់ពេលអក្សរ G នេះគឺការប្រើប្រាស់ if ដែលស្ថិតនៅក្នុង past perfect ណាបងប្អូនបាទគឺ if plus subject plus had plus verb 3ហើយ plus object ដូចខ្ញុំបញ្ជាក់អញ្ចឹង object កិរិយាសព្ទខ្លះត្រូវការ object កិរិយាសព្ទខ្លះទៀតអត់ត្រូវការ object ទេបាទអញ្ចឹង plus object ហើយ plus comma មកបងប្អូនបាទ plus comma plus subject មក plus could plus would plus should ឬក៏ might ហើយ plus have plus verb 3 plus object ទៅអានឹងរៀងពិបាកព្រោះអានេះជា clause ប៉ុន្តែវាជាចំណែកមួយដែលស្ថិតនៅក្នុងការប្រើប្រាស់ past perfect ទៅខ្ញុំបំបែកយករបៀបក្នុងការប្រើប្រាស់ past perfect នេះចូលក្នុងចំណុចនេះតាមពិតអានេះយើងត្រូវរៀនមកវគ្គទៀតគឺពួកស្ថិតក្នុងពួក if clause ណាបងប្អូនរៀននៅក្នុង if clause បន្តទៀតបានយើងយល់អាពាក្យនឹងកាន់តែច្បាស់ក៏ប៉ុន្តែដោយសារតែខ្ញុំចង់ឲ្យបងប្អូនយល់ឲ្យបានស៊ីជម្រៅបងប្អូនគាត់តែចាំលុំចាំត្រួសទៅក៏បានដែរនៅពេលដែលយើងចូលទៅដល់ចំណុចវេយ្យាករណ៍ធំផ្សេងទៀតបងប្អូនប្រកាសជារៀនជួបជាមួយខ្ញុំការប្រើប្រាស់ if ហើយបាទអញ្ចឹងគឺទម្រង់នេះបងប្អូនត្រូវចាំ if plus subject plus had plus verb 3ហើយ plus object មកហើយ plus comma plus subject plus could would should ឬក៏ might plus had plus verb 3 plus object ទៅអញ្ចឹង could ណាបងប្អូន could នេះគឺគេប្រើតាក់ទងជាមួយនឹង ability or permission ណា could ហើយពាក្យ would នេះគឺប្រើជាមួយនឹង certainly គឺមានន័យថាសកម្មភាពឬក៏ព្រឹត្តិការណ៍ហ្នឹងវាច្បាស់ជានឹងកើតឡើងបានយើងប្រើពាក្យ would ណាបងប្អូនហើយពាក្យ should ណាបងប្អូន should នេះគឺបាទ should នេះគឺតាក់ទងជាមួយនឹងរបៀបក្នុងការប្រើប្រាស់បែប ability ហើយជាលក្ខណៈ suggestion ណាបងប្អូនបាទហើយពាក្យ might ណា might ហ្នឹងគឺតាក់ទងជាមួយនឹង result ណាបងប្អូនតាក់ទងជាមួយនឹងលទ្ធផលឥឡូវខ្ញុំបញ្យល់មកត្រួសទេបងប្អូនចង់ច្បាស់បងប្អូនរៀនអានឹងឲ្យកាន់តែច្បាស់បងប្អូននឹងមានវគ្គបន្តទៀតរៀនជាមួយខ្ញុំវីដេអូបន្តទៀតទៅកាន់តែយល់អានឹងកាន់តែច្បាស់ហើយបាទអញ្ចឹងអក្សរ G នេះ if នេះយើងប្រើប្រាស់ជាមួយនឹង past perfect គឺតាក់ទងជាមួយគេ to express unreality in the past ណាបាទ to express unreality in the past គឺយើងប្រើប្រាស់ with ហ្នឹងគឺដើម្បីចង្អុលបង្ហាញនៅសកម្មភាពដែលវាមិនពិតក្នុងអតីតកាលដែរបាទឧទាហរណ៍ណា if I had known that you wanted the book I would have sent it to you ឃើញ if បងប្អូនឃើញ if ហើយ I នេះគឺ subject ឃើញ had ឯងបងប្អូននេះ had បាទហើយ verb 3 no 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 ណា no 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 នេះ no នេះ verb 3ហើយ object នេះដោយសារ verb នេះអត់ត្រូវការ object ទេហើយ plus that មកហើយ plus okay that you wanted the book មានន័យថាបើសិនបើខ្ញុំដឹងថាអ្នកឯងចង់បានសភៅហ្នឹងឃើញ plus ខ្មែរបងប្អូន plus ខ្មែរមកចលះនេះគឺនេះមកចលះចាប់ពី if រហូតដល់ the book ហ្នឹងគឺវាស្ថិតក្នុងទម្រង់ if plus subject plus verb 3 plus object ហើយ plus ខ្មែរនេះមកអូខេបងប្អូនបាទហើយបាន subject មួយទៀត I នេះគឺជា subject ណាបងប្អូនហើយ plus would ឃើញបងប្អូន plus would could should might មានន័យថាយើងយកអានេះមកយើងដាក់ទាំង3ណាបងប្អូនកិរិយាសព្ទខ្លះប្រយោគខ្លះវាតាក់ទងជាមួយនឹង ability ប្រយោគខ្លះវាពាក់ព័ន្ធជាមួយនឹង permission
កិរិយាសព្ទខ្លះប្រយោគខ្លះវាតាក់ទងជាមួយនឹង permission តាក់ទងជាមួយនឹង result អីចឹងទៅបានយើងដាក់តែក្នុងទីនេះយើងដាក់ would ដោយសារអីដូចខ្ញុំបញ្ជាក់ចឹងថាកាលណាយក would មកដាក់មានន័យថាសកម្មភាពឬក៏ព្រឹត្តិការណ៍ហ្នឹងវាច្បាស់ជានឹងកើតមានណាបាទគឺវាមានន័យថាវាច្បាស់ 100% បើសិនតែឯងឲ្យលុយខ្ញុំឲ្យសភៅហ្នឹងគឺវា 100% ណាបាទអញ្ចឹងsubject នេះមកបងប្អូនឃើញទេ subject ហើយ plus would plus have ទៀតណាបងប្អូនឃើញ have ហើយ plus verb 3ហើយ plus object ទៅអញ្ចឹងយើងប្រែថាម៉េចបើសិនបើខ្ញុំបានដឹងថាណាបើសិនបើខ្ញុំបានដឹងថា you ឯងណាចង់បានសភៅហ្នឹងណាខ្ញុំប្រកាសជាផ្ញើសភៅហ្នឹងទៅឲ្យអ្នកឯងហើយឃើញវាច្បាស់បើគាត់ដឹងប៉ុន្តែគាត់អត់បានដឹងផងអានេះគឺនិយាយតាក់ទងជាមួយអី unreality in the past គឺវាអត់ការពិតណារឿងហ្នឹងវាអត់ពិតក្នុងអតីតកាលបច្ចុប្បន្នហ្នឹងយកមកនិយាយថាបើកាលហ្នឹងណានិយាយពីការអតីតកាលហ្នឹងបើសិនជាខ្ញុំដឹងថាឯងចង់បានសភៅហ្នឹងខ្ញុំឲ្យច្បាស់ជាផ្ញើសភៅហ្នឹងទៅឲ្យឯងតែកាលហ្នឹងដឹងអត់ដឹងឯការពិតទេគឺវាអត់ពិតវាអត់បានឲ្យអញ្ចឹងវាអត់ពិតទេបាទមួយទៀត if he had work steadily but he would have passed his exam if he had worked steadily he would have passed his exam មានន័យថាម៉េចបងប្អូនមានន័យថាបើសិនជាគាត់កាលហ្នឹងប្រឹងប្រែងធ្វើការឲ្យជាប់លាប់គាត់ប្រឹងប្រែងធ្វើការជាប់លាប់ឬក៏រៀនឲ្យបានជាប់លាប់ steadily ហ្នឹងប្រែថាជាប់លាប់ណាបងប្អូន steadily ម្លោះ he would have passed his exam ម្លោះគាត់ប្រឡងជាប់បាត់ហើយបើសិនតែគាត់ប្រឹងរៀនឲ្យបានជាប់លាប់ប្រឹងប្រែងបានជាប់លាប់ម្លោះគាត់ជាប់បាត់ហើយប៉ុន្តែឥឡូវមិនធ្លាក់បាត់ហើយដោយសារអីឃើញគេ unreality in the past អានេះគាត់និយាយថាបើសិនក្នុងពេលហ្នឹងបើសិនជាគាត់បានរៀនបានជាប់លាប់គាត់ប្រកាសជាប្រឡងជាប់ហើយគេ unreality in the past តែការពិតគាត់ធ្លាក់បាត់ហើយឃើញទេ unreality in the past អូខេអញ្ចឹងពីរចំណុចដែលបងប្អូនមករៀននៅក្នុង past perfect ក្នុងទីនេះសង្ឃឹមថាបងប្អូនបានយល់ហើយបងប្អូនរៀនបំបែកទៅបងប្អូននឹងពូកែវេយ្យាករណ៍ភាសាអង់គ្លេសហើយបាទអូខេអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាទ